រឿងអីមកដល់ពេលនេះបែរជាមកទៀមទាឲ្យយើងដកកងទ័ពចេញការចរចានៅថ្ងៃដែលម៉ៅសុផាន់ចរចាការពិតឯកភាពគ្នាអស់ហើយស្រាប់តែមេវិជ្ជាការយុទ្ធភូមិភាគទី2របស់ថៃធ្វើលិខិតបន្តិចជូនទៅមេវិជ្ជាការកងទ័ពជើងគោកហើយមេវិជ្ជាការជើងគោកក៏ស្នើមកមេវិជ្ជាការគឺជើងគោករបស់យើងម៉ៅសុផាន់ថាសូមឲ្យដកកងទ័ព200ម៉ែត្រចេញរឿងបែបនេះជារឿងដែលអភិសិទ្ធជីវៈវិជ្ជាជីវៈបាននិយាយជាមួយខ្ញុំនៅមុខប្រធានាធិបតីឥណ្ឌូនេស៊ីកាលពីអាឥណ្ឌូនេស៊ីធ្វើជាប្រធានអាស៊ានឆ្នាំ2011ថាសូមឲ្យភាគីទាំងពីរដកកងទ័ពចេញពីតំបន់ប្រាសាទព្រះវិហារបានខ្ញុំនិយាយថាឯដើមខ្ញុំមិនអាចដកកងទ័ពចេញពីទឹកដីរបស់ខ្ញុំបានទេទុយទៅវិញឯដើមទេដែលត្រូវដកកងទ័ពឈ្លានពីរបស់ឯដើមចេញពីប្រាសាទព្រះវិហារអញ្ចឹងវាមិនដែលលើពិភពលោកគេអាចគេទាមទារឲ្យដកកងទ័ពចេញពីទឹកដីរបស់ខ្លួនទេអញ្ចឹងស្ថានភាពហើយអារឿងមុំ3នេះអាកន្លែងសាលារួមចិត្តនេះជាសាលាយើងដែលខ្ញុំទៅខ្ញុំយប់មិញខ្ញុំបង្ហោះតងោកថតដែលខ្ញុំទៅមើលតាមលេនដ្ឋានហើយមើលអា12.7ស្អីស្អីកន្លែងនោះទៀតហើយមិនមែនព្រំដែនត្រឹមតែប៉ុណ្្នឹងទេណាអាហ្នឹងខ្ញុំទៅហួសទៅលើរដែលមានអា12.7ដែលខ្ញុំទៅកាន់វាទៅកាន់នោះហេតុអីបានជាមកដល់មកនេះវាទៅជាត្រូវយើងទាមទារយើងដកទាមទារយើងដកនេះមិនមែនជាការមកផុសកំហឹងទេក៏ប៉ុន្តែរឿងអធិបតេយ្យជាតិហើយពេលនេះយើងនឹងដឹងច្បាស់ថាអ្នកណាស្នេហាជាតិអ្នកណាស្រឡាញ់ជាតិពិតប្រាកដ។